មន្ទីរសុខាភិបាលខេត្តកំពង់ចាមឆ្លើយតបជំវិញករណីបុគ្គលិកឆ្មបចម្រិតទាថ្លៃពីនិតជំងឺពីប្រជាពលរដ្ឋទូបីជាគាត់មានបានសមត្ថភាពពេលវេលាល្អពេលវេលាជាមួយគ្រុឌបន្ទាប់ពីលោកជំទាវហ៊ុនស៊ីណាត live video និយាយទាំងហួសចិត្តជំវិញករណីបុគ្គលិកឆ្មបនៅមន្ទីរពេទ្យបង្អែកហ៊ុនសែនស្ទឹងត្រង់បានចម្រិតទារប្រាក់ចំនួន30ម៉ឺនរៀលពីប្រជាពលរដ្ឋលើការពិនិត្យសុខភាពទាំងដែលគាត់មានបានសមត្ថភាពក៏ដោយនោះមិនយូរប៉ុន្មានមន្ទីរសុខាភិបាលខេត្តកំពង់ចាមក៏បានចេញសេចក្តីប្រកាសព័ត៌មានឆ្លើយតបទៅនឹងការលើកឡើងរបស់លោកជំទាវយ៉ាងដូចនេះថា1កាលពីថ្ងៃទី27ខែមិថុនាឆ្នាំ2024កន្លងទៅមានស្ត្រីឈ្មោះញ៉ែមសុកនាតអាយុ30ឆ្នាំបានចូលសម្រាលនៅមន្ទីរពេទ្យបង្អែកស្ទឹងត្រង់ផ្នែកសម្ភពនិងរោគស្ត្រីដោយសារទីរក់ស្លាប់ក្នុងផ្ទៃដែលមានអាយុ12សប្តាហ៍តាមរយៈពិនិត្យអេកូនៅកន្លែងឯកជននិងមានធ្លាក់ឈាមតាមទ្វារមាសផងដែរបន្ទាប់មកបុគ្គលិកឆ្មបបានរៀបចំព្យាបាលទៅតាមបច្ចេកទេស2បុគ្គលិកឆ្មបដែលបានព្យាបាលស្ត្រីដែលមានឈ្មោះខាងលើពិតជាបានយកប្រាក់ប្រកាសមែនទោះបីជាដឹងថាគាត់មានបានមូលនិធិសមធម៌សុខាភិបាលក៏ដោយជាមួយគ្នានេះដែរមន្ទីរសុខាភិបាលនៃរដ្ឋបាលខេត្តបានណែនាំកែលម្អដល់បុគ្គលិកឆ្មបដែលប្រព្រឹត្តកំហុសព្រមទាំងទទួលនៅអនុវត្តវិធានការវិន័យព្រមទាំងទទួលអនុវត្តវិធានការវិន័យផ្សេងៗទៀតតាមក្រមប្រឹក្សាវិន័យដើម្បីរៀនសូត្រនិងកែប្រែខ្លួនឲ្យបានល្អស្របទៅតាមក្រមសីលធម៌វិជ្ជាជីវៈវិជ្ជសាស្ត្រផងដែរពេលវេលាល្អពេលវេលាជាមួយគ្រុឌ